សួស្តីបងប្អូនទាំងក្នុងវីដេអូនេះគឺខ្ញុំនឹងមកធ្វើការបង្ហាញបងប្អូនទៅតូនជាមួយនឹងការប្រើប្រាស់ពាក្យចំនួន2ណាគឺពាក្យទី1គឺ besides ហើយមួយទៀតគឺ besides អញ្ចឹងខ្លះនេះគឺមានមួយអត់ s ហើយមួយទៀតគឺមាន s នៅពីក្រោយណាអញ្ចឹងយើងចង់ដឹងថាតើពាក្យទាំងពីរនេះប្រើប្រាស់ខុសគ្នាយ៉ាងម៉េចអូខេតោះឥឡូវយើងមើលទាំងអស់គ្នាអញ្ចឹងចំពោះពាក្យ besides ដែលគ្មាន s នេះវាស្មើជាមួយនឹងពាក្យ next to ណាវាគឺជា preposition ដែលបង្ហាញទៅតូនជាមួយនឹងទីកន្លែងណាដែលថាគឺនៅចំហៀងនៅពេលហ្នឹងគឺនៅចិត្តណានៅចំហៀងយើងគឺនៅចិត្តគឺលក្ខណៈបែបហ្នឹងណាអូខេអូខេឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នាណា Tom is standing beside me អញ្ចឹងគឺមានថា Tom ហ្នឹងគឺគាត់កំពុងតែឈរនៅចំហៀងខ្ញុំក្បែរខ្ញុំណាគឺមិនមែននៅពីមុខឬក៏នៅពីក្រោយទេគឺនៅចំហៀងណានៅចំហៀងឆ្វេងក៏បានស្ដាំក៏បានណាអូខេហ្នឹងគឺតទៅជាមួយនឹងពាក្យ beside មួយទៀត Number 2 Do you see the girl beside Mary?អញ្ចឹងគេសួរយើងថាតើអ្នកនេះឃើញមនុស្សស្រីណាឃើញក្មេងស្រីដែលឈរនៅចំហៀង Mary ដែលទេណាអូខេនឹងគឺតកតងជាមួយនឹងពាក្យ beside ឬក៏ next to នឹងណាអញ្ចឹងយើងអាចជំនួស beside next to ក៏បានណាពាក្យទាំងពីរនេះយើងអាចប្រើមួយណាក៏បានដែរវាគឺជា preposition of place ដូចគ្នាណាអូខេប៉ុន្តែយើងមើលតកតងជាមួយនឹង besides នឹងគឺមាន s ណាអូខេអញ្ចឹងចំពោះ beside ដែលមាន s នេះគឺគេចង់សំដៅទៅលើការ add បន្ថែមណាគឺគេចង់ស្ដាប់ទៅលើអ្វីដែរដែលបន្ថែមពីលើទៀតណាឧទាហរណ៍ថា Besides English I can speak Chinese អញ្ចឹងយើងមើលអញ្ចឹងគឺក្រៅពីភាសាអង់គ្លេសគឺខ្ញុំអាចនិយាយភាសាចិនបានមួយទៀតអញ្ចឹងគឺវាមានភាសាចិនបន្ថែមទៅពីលើភាសាអង់គ្លេសមួយទៀតណាអញ្ចឹងគឺមាន2ណាអូខេហ្នឹងគឺយើងត្រូវប្រើប្រាស់ Besides ដែលមាន S ណាអូខេអញ្ចឹងខ្លះនេះគឺខ្ញុំគាត់តែឧទាហរណ៍ទេគឺខ្ញុំអត់ចេះភាសាចិនទេណាអូខេអញ្ចឹងយើងមើល example number 2 besides water we carry some fruits អញ្ចឹងគឺមេថាក្រៅពីយើងយួរទឹកហើយគឺយើងមានកាន់ដូចជាយួរផ្លែឈើបន្ថែមពីលើទៀតណាអូខេហ្នឹងគឺមិនសូវជាពិបាកយល់ទេតើតើជាមួយនឹងពាក្យ besides ដែលគ្មាន s ហើយនឹង besides ដែរដែលមាន s ទៅត្រង់កន្លែងហ្នឹងមួយគឺបង្ហាញទៅត្រង់ជាមួយនឹងទីកន្លែងដែលនៅចំហៀងនៅចិត្តហើយមួយទៀតគឺបង្ហាញទៅតោងជាមួយនឹងការ add បន្ថែមណាអូខេនឹងគឺមានតែប៉ុណ្ណឹងទេនៅក្នុងមេរៀននេះណាអូខេឥឡូវយើងចូលទៅដល់ការអនុវត្តទៅតោងជាមួយនឹង exercise របស់យើងណាអូខេអញ្ចឹងយើងឲ្យតែឃើញទៅតោងជាមួយនឹងទីកន្លែងបង្ហាញទៅតោងជាមួយនឹងទីកន្លែងប្រកបជា design ដែរដែលគ្មាន s ហើយណាអូខេ now let's look at exercise number 1 she said អូខេ she said ឃើញអញ្ចឹងគឺនាងអង្គុយណាបង្ហាញទៅតោងជាមួយនឹងទីកន្លែងHer sister អញ្ចឹងគាត់នេះគាត់តែបំពេញអីគេណាអូខេ good គឺយើងបំពេញ design អូខេគឺបែបហ្នឹងណានាងអង្គុយចំហៀងបងស្រីឬក៏បងស្រីរបស់នាងណាអូខេ now let's look at exercise number 2 who was at the party blah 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 your friends គេសួរថាតើនរណាខ្លះណានៅក្នុងពិធីជប់លៀងនៅឯពិធីជប់លៀង blah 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 your friendអញ្ចឹងគេចង់ដឹងថាតើក្រៅពីមិត្តភ័ក្តិនឹងមានពីណាគេខ្លះទៀតដែលនៅក្នុងពិធីជប់លៀងនឹងណាអូខេអញ្ចឹងឥឡូវនេះគួរបំពេញអីគេណាអូខេគឺយើងត្រូវបំពេញ besides អូខេ besides អូខេគឺ besides អូខេឥឡូវនេះគឺយើងត្រូវបំពេញ besides ហេតុអីពួកគេចង់ដឹងពីចំនួនមនុស្សបន្ថែមទៀតក្រៅពីមិត្តភ័ក្តិរបស់យើងណាអូខេហើយតទៅជាមួយនឹង exercise 3ផ្សេងទៀតគឺខ្ញុំខិតជា homework សម្រាប់អ្នកនរគ្នាណាអញ្ចឹងអ្នកនរគ្នាធ្វើហើយគឺទម្លាក់ចំឡាយចូលទៅក្នុង comment ខ្ញុំនឹងធ្វើការកែតម្រូវជូនបើសិនជាមានកំហុសណាអូខេអញ្ចឹងគឺមានតែប៉ុណ្្នឹងទេនៅក្នុងវីដេអូនេះជួបគ្នានៅវីដេអូបន្ទាប់បាយបាយ